នាំមកជូនទស្សនាដោយបាទដឹកពីទីក្រុងអឺកាបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានគឺពេលនេះកូននៅប៉ុស្តិ៍ប៉ូលីសលបាថាម៉េចអាចនៅប៉ុស្តិ៍ប៉ូលីសអ្ហេថាម៉េចនោះកូនដល់នៅប៉ុស្តិ៍ប៉ូលីសប៉ាជួបលោកប៉ូលីសទៅទៅលបាសុំជួយលោកប៉ូលីសបាទជម្រាបសួរលោកអញ្ញាកូនលោកមានអាវុធប្រើប្រាស់ត្រឹមត្រូវទៅតាមច្បាប់ប៉ុន្តែអ្នកដែលបាញ់បោះនោះគឺជីវិតភ័ក្ររបស់កូនលោកឥឡូវនេះគេបានបង្កឲ្យមានជនរងគ្រោះបាទអោះអោះបាទគឺខ្ញុំនឹងសម្រួលជូនលោកអញ្ញាបាទមកនេះបាទបាទអរគុណបាទមកដៃទីលោកអញ្ញាអើយកូនចង្រៃកូននេះពិតជាចង្រៃមែនទែនវៃមិនដែលនាំរឿងសុខសប្បាយចូលមកក្នុងគ្រួសារទេช่วยคนจังผักบ้องนะบ้านไฮโอนสงบอารมณ์สันเติงจำบ้องแต่ตรงตะข้างปลิใครลูกกี่ช่วยสมรู้ดอลยิงคลักខ្ញុំបាននិយាយជាមួយប៉ារបស់លោកហើយណាគឺលោកអាចទៅផ្ទះបានហើយចំណែកឯប្អូនខាងនេះគឺត្រូវនៅទីនេះសិនហើយបើថាចង់រួចខ្លួនប្រាប់ម៉ាក់ប្រាប់ប៉ាប្រាប់បងប្រាប់ប្អូនទាំងអស់ឲ្យរកមីធីវីមកធានាណាអត់ទេអត់ទេខ្ញុំមិនចង់ជាប់គុកទេបងដនជួយខ្ញុំផងណាបងដនខ្ញុំចង់ទៅផ្ទះខ្ញុំមិនចង់ជាប់គុកទេបងដនបងដនណាបងឯងជួយប្រាប់ពុកបងផងណាព្រោះពុកបងឯងគឺជាអ្នកមានបងឯងជួយខ្ញុំផងណាបងខ្លាចតែមានលុយហើយជួយមិនបានទេអបូនបងដនខ្ញុំស្មោះត្រង់នឹងបងណាកន្លងមកហេតុអីក៏បងធ្វើអញ្ចឹងអាយស្មោះនឹងបងមែនតែឯងមិនអាចធ្វើការលំបាកជាមួយនឹងបងបានទេឯងមិនចង់គ្រួសាររបស់ឯងមានជីវភាពល្អសមរម្យទេបានខ្ញុំយល់តែម៉េចខ្ញុំគាត់ចាស់ហើយអញ្ចឹងសូមបងទៅជួយមើលថែគាត់ជាមួយខ្ញុំផងណាបងបើអញ្ចឹងលោកអាចទៅផ្ទះវិញបានហើយណាអាចជន់ដៃដល់នៅទីនេះហើយសុំទោសហើយអញឲ្យអញពីរឿងចប់ពីតារហូនមកចប់គុកតែម្នាក់ឯងម៉ែកូនដឹងខ្លួនខុសហើយម៉ែហេតុអីទៅពីរឿងដូចគ្នាចប់គុកតែម្នាក់ឯងម៉ែកូនដឹងខ្លួនខ້ອຍម៉ែ
ឲ្យកូនសុំទោសស្រីកូនបងស្រីនៅខាងក្នុងអញ្ចឹងខ្ញុំឲ្យពេលទៅបងស្រី5នាទីដើម្បីជួបជាមួយនឹងគេណាមិនឲ្យលើសពី5នាទីទេចាអរគុណលោកហើយលោកកូនម៉ែម៉ែម៉ែកូនចង់ចាញ់ពីទីនេះម៉ែលោកកូនម៉ែម៉ែជួយកូនផងម៉ែម៉ែហេតុអីក៏ឯងធ្វើអញ្ចឹងហាក៏ប្លងគេសោះហេតុអីក៏ឯងយកមកប្រាជំនួសគេបាទមិនយល់ទេបាទឆ្ងល់ថាហេតុអីក៏ឯងចូលចិត្តបង្ករឿងបែបនេះហាតែឯងកំភៃណាឯងកំភៃឲ្យសោះចាំម៉ែទៅរកគេឲ្យជួយឯងបាទម៉ែណាណាលាច់ណាបាទម៉ែឯងមិនដែលធ្វើឲ្យម៉ែសប្បាយចិត្តទាល់តែសោះឯងតែតែបង្ករឿងរហូតម៉ែមិនយល់ទេអកូនសុំទោសម៉ែអញ្ចឹងម៉ែទៅវិញសិនហើយណាម៉ែទៅរកក្មួយដនដើម្បីឲ្យគេមកជួយកូនម៉ែជឿថាគេមានមុខមាត់ក្នុងសង្គមគេអាចជួយកូនឲ្យចេញពីគុកបានណាបាទម៉ែម៉ែទៅវិញសិនហើយណាកូនបាទឯងចាំណាបាទម៉ែលោកដនវារងគ្រោះដោយសារតែលោកដនលោកដនសុំជួយវាផងទៅណាសុំលោកដនជួយវាយកចេញពីគុកទៅសុំមិញកុំភ័យខ្ញុំមិនក្បត់វាទេបើខ្ញុំមិនគិតគូពីវាខ្ញុំក៏មិនមកទីនេះដែរកូនឡាញ់ហេតុអីក៏ឯងមិនអរគុណក្មួយដនទៅបងដនខ្ញុំអរគុណហើយណាឯងនៅទីនេះសិនទៅបើឯងចេញភ្លាមភ្លាមគេនឹងដឹងថាឯងអាខ្សែឯងនៅក្នុងនេះពិតមែនប៉ុន្តែឯងមានលុយចាយគ្រប់គ្រាន់ឯងមានជីវិតហ៊ឺហានៅក្នុងគុកបានអញ្ចឹងមានន័យថាបងដនឲ្យខ្ញុំនៅក្នុងគុកមែនទេមិនមែនទេគឺបងជាអ្នកឧបត្ថម្ភឯងទម្រាំតរោះច្រកចេញបានបងក៏ចង់ឲ្យប៉ាជួយដែរប៉ុន្តែឯងដឹងស្រាប់ហើយមួយរយៈនេះបងមិនសូវត្រូវជាមួយនឹងប៉ាទេតែចាំគាត់ត្រជាក់ចិនចាំបងទៅនិយាយជាមួយនឹងគាត់ឲ្យមិនចាំបាច់រំខានដល់ក្មួយដនទេខ្ញុំជាលេខារបស់គាត់តាំងពីយូរមកហើយចាំខ្ញុំជាអ្នកអង្វរគាត់ក៏បានដែរខ្ញុំជឿជាក់ថាគាត់ប្រកាសជាយោគយល់ដល់ខ្ញុំបានចឹងក៏បានហើយមីងចាំខ្ញុំជួយបន្តតាមក្រោយទៀតបានហើយដល់មកហើយបងស្រីអើយតោះប្អូនតោះតោះចាំទៅម៉ែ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 លោកប្រធានសមិតាជួយកូនប្រុសរបស់ខ្ញុំផងគេត្រូវប៉លីសយកទៅដាក់គុកហើយគេមាន
បញ្ហានៅខាងក្រៅជាមួយនឹងក្មួយដនសំលោកប្រធានមេត្តាជួយកូនខ្ញុំផងមិនអីទេដកម៉ៃហើយចុះដកម៉ៃឯងមានរមីធាវីហើយណាខ្ញុំអត់មានលុយទេលោកប្រធានមិនអីទេដកម៉ៃខំទប់អារម្មណ៍បន្តិចទៅតាមពិតទៅដកម៉ៃឯងធ្វើការជាមួយខ្ញុំតាំងពីយើងនៅក្មេងៗមកម្ល៉េះមិនចាំបាច់ព្រួយបារម្ភទេកូនរបស់ដកម៉ៃក៏ដូចជាកូនចៅរបស់ខ្ញុំដែរហើយខ្ញុំជាអ្នកធានាគីឲ្យចេញនៅក្រៅឃុំណាហើយថ្លៃធានាខ្ញុំគឺជាអ្នកចេញទាំងអស់ខ្ញុំអរគុណលោកប្រធានខ្លាំងណាស់លោកប្រធានពិតជាមនុស្សល្អមែនខ្ញុំអរគុណលោកប្រធានមណីទេដកម៉ៃឥឡូវគឺយើងត្រូវរមីធីវីដើម្បីការពារគេនៅក្រៅឃុំចាឈុំកៃដេកមិនប្រណីបើយើងដឹងថាឯងប្រហែលបែបហ្នឹងណាយើងនឹងមិនទៅវល់លោកដេនឲ្យមកជួយឯងចេញពីគុកនោះទេតែប៉ុណ្ណឹងឆាតជីវិតរបស់ខ្ញុំនឹងមានអ្វីដែលខ្ញុំចង់បានមិនខាន